សូមអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គមយុទ្ធទឹកអស់គ្នាថ្ងៃនេះដែរនេះខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូនប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាប៉ែនចំរងហ៊ានហៅផុនសូដាលីសញ៉ាំការដែរទេប៉ែនចំរងបានដឹកដៃគូនឹងថ្មីនាងហ៊ុនម៉ាណេតទៅថតរូបតាំងរោងការ ការពីពេលថ្មីថ្មីនេះហើយតាមគម្រោងពួកគេនឹងរៀបការនៅចុងឆ្នាំ2019ទោះជាយ៉ាងណាប៉ានចំរងនៅតែមិនទាន់ប្រាប់ពីថ្ងៃរៀបមង្គលការរបស់ខ្លួនទេខណៈដែលតារារួមអាជីពវិញបានបង្ហើបឲ្យដឹងថាចំរងបានត្រៀមធៀបការហៅភ្ញៀវរួចអស់ហើយគឺចាំតែគិតថ្ងៃចែកតែម្ដងដើម្បីឲ្យមានការភ្ជាប់អើលហេតុនេះហើយបានជាមិនចង់និយាយទុកជាមុន គូបញ្ជាក់ថាប៉ានចំរងបានបង្កាត់ភ្លើងស្នេហាជាមួយកូនស្រីថៅកែផលិតកម្មមហាហង្សអ្នកនាងផុនសូដាលីសរហូតដល់នាងមានកូនស្រីម្នាក់ឈ្មោះខេតធីរីណាអាយុជាង2ឆ្នាំទៅហើយប៉ុន្តែប៉ានចំរងមិនត្រូវបានដាលីផ្ដល់សិទ្ធឲ្យជួបមកកូនស្រីជាដាច់ខាតដោយក្រោយពួកគេចែកផ្លូវគ្នាដល់ចំនួនចម្រាស់ជាមួយគ្នាមកនៅពេលដែលចំរងត្រៀមធៀបការចាស់ត្រៀមរៀបការចោលសូដាលីស ក៏មានដំណឹងថាដាលីក៏មិនមែនទុកបេះដូងឲ្យនៅទំនេរដែរគឺនាងមានគូស្នេហ៍ថ្មីទៀតហើយគ្រាន់តែមិនទាន់បង្ហាញឲ្យគេឃើញប៉ុណ្ណោះប្រភពបានដឹងថាក្នុងចំណោមសម្បត្តិការជាច្រើនរយសន្លឹកដែលចម្រងត្រៀមហៅតារាល្បីល្បីឲ្យចូលរួមញ៉ាំការរបស់ខ្លួននោះពិធីករូបនេះមិនមានឈ្មោះអតីតប្រពន្ធរបស់ខ្លួនផុនសូដាលីសឡើយ ចំណែកសូដាលីសវិញក៏មិនបានបង្ហាញអារម្មណ៍ភ្ជាប់អើលខ្លាំងដែរនៅពេលដែលចម្រងដឹកដៃគូស្នេហ៍ថ្មីនៃនាងដាណេតទៅថតព្រីវីឌីងនេះព្រោះនៅពេលនោះពួកគេទាំងសងខាងមានថ្មីរៀងៗខ្លួនអស់ទៅហើយចា៎នៅគឺជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងចា៎ប៉ាន់ចម្រងហ៊ានហៅផុនសូដាលីសញ៉ាំការដែរទេចា៎ នឹងខ្ញុំសូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជួយចង្អុលក៏សូមអគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe លេខនេះដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនឹងខ្ញុំសូមអគុណសូមគោរពលា